ันตรัยคลอมเมอร์เซตมนุอันตรจีดเตรียมตีออยกัมพูชีดอนแลงอันนิติจนกะสวรรค์ชายเจียบันตอนหนึ่งโดยอัดและคันเมื่อเปียอมขาดกระเจ้ตรัยตลากาคุมคลวนปีบอดวีดำหนึ่งบงคำออยกุมาจีเนบัมราฮบลิโมชกายขณะปะใบดงจีดถ้ากระซุ่มหาพเตยเนตมันตอนออยจบัญชีบรรทุกใบจีคลวนกายสำรวจไอกระซาจานเลือกจานซาในวิพีธารทัพิบาประยับบางประเทศลังเวงดำใบบัญชีการิกลเรื่องจะวะสังชนรวมหนึ่งปอดเมียนเซ็งๆมีจำนวนเตียดปัจจุบันตัดติดนิคมบาลมุงนเรศสมจูนปอดเมียนแตงนิปุสดาบัลลูนในจิตใจเมตรัยสลาดบงริทนีพนมเป็นบานสำรับประดมตีตัวฮานิติชนได้คาดจมงือซอยปัญญาสมาระใดหรือก็ออทิซึมหนึ่งเตยจีโกนเพราะระบบสกามาชนปะประชังได้กับปงตะจวบคมคืออยู่วชนกะสวรรชัยออยจวบปนธนีเกียปรำใบคายปีบัดยุยงหนึ่งบัดประมาทมนตรีริชกาซาเทระนะแปะป้อนหนึ่งกาบองฮอซาเลอเฟซบุ๊กหนึ่งเทเลกราฟใต้ตลากาสำรับออยคมคลุนในขนมปนธนีเกียตรำแต่บุญคายกันละหายพิชูตโตดานาซาลสัตว์เงียดหนึ่งเมทวีจัดตกซาลกรัมประดันตีโตนี่ท่าจีเรื่องอายุติทอนหนึ่งเมียนและคณะนโยบายบรรลุเมียนรัฐเมียนสกเรียการลมอัดจุมเป็นปอดเมียนนี่สัตว์เงียดหนึ่งสังคมสิวลสาวสายจุมปูกากัดกระไดยุวิจนกะสวรรชัยเอาเมียนโตปูเกหายซากรัมนี่ท่าคือจีเรื่องอายุติทอนมาได้ระบอยุวิจนกะสวรรชัยคือลูกชายพร้อมจันทาเหมือนเป็นเจตนังซากรัมในเตลูกชายอาหางทาก้นประบอลูกชายคือจิกเมย์มีสเตย์มันครบกรวนให้มันสะซ้ำหนึ่งตัวบานตุ้ต่วนตามระเบียบนโยบายโดยชนะหนุ่ยเต้ลูกชายนั่งปีเพียสาชมวยเมทวีดำใบประดังชมตัวตะนังซากรามนี่ในกรอยเปได้ก้นประบอลูกชายตราบานตลากาดอเลมีสไรพิบหลังเวงในไงตีปมบุญคายวิจการขโมนีอาจจะทัวไปยังเอาเข็มออกคนเตียดแมนยังยังกระทางไปอักกับพ่อสมองใช้มือไปตัดเนื้อทาตับแร่รอการเจ้าตัวเราเอาเป็นยังนี่ค่ะเวลาเจ็บมันติดเพียบได้นั่งเหมือนนั่งเวียเข้าไปเนี่ยเจ้ากงติ๊กนั่งเหมือนนั่งเวียเดียวเจี๊ยเดียวเจ้ากงติ๊กการตนาตาช่องนั่งเอาจะเปิดจังตนาเอาไม่หุ่นเลงเธอไอ้ก็เอายืมตือปราบเนี่ยเธอจังโดเนี่ยไอ้นั่งก็เถอะปราบแต่จมรีบอย่างนี้ก็ได้จะนอนไปนอนไปให้ตัดไปกุมไปไปจากกรมจำนวนจำเรียสลาดมงริทนิพนมเป็นลูกอ้วงวัตถีในประกาศไงตีมวยขายวิจการบันประกาศสากรมดาโตตวนเขมรประกาศสวรรค์ชัยเอาจวบปุนตนีกีระยะเป็นประบายขายปีบอลยุยงนังบอลประมาทมนตรีริจการสาธารณะก็ปัญญาจากกรมรุ่นนี้บันสำหรับเอาเขมรประหยุดดับประมวยชนามรุ่นนี้อันวัดโตในขนมปุนตนีกีระยะเป็นบุญขายกันละได้โตในเนื้อสับเส้นทิศเติบชัวตลาดกากบันดักกำนัดเอายุบชนกะสวรรชัยสถานกรามกาพิชตุสะระบงระยะเปิลปีชนำดาวดมรารุเกตระมังหางคลุนในจมพัวหมกตลาดกากรุเปิลดำเนินกาก็หาหรือกาชูนำนังเตอร์ตลาดกาปีสกามาพิบตัวคลุนนี้นี่โดยจีเตอร์สมกาอนญาตจมพัวกาพลับดอสายทานกาจ้องจะเจนเตอร์กราบเตหนึ่งและคันเซมเซมวยจำนวนตีในมุนกาประกาศสักรอมนี้มนตรีตลาดกาบันมังกรเอาดำนางสถานทูตดำนางองค์การสังคมสิวลหนึ่งเนี่ยคลอมมือถึงอ๋อจะเจนปีบรรทุกประกาศสักรอมหายตกเอาตายเมทวีหนึ่งลูกชายพรุ่มจันทาได้เชียร์มาได้หนึ่งยุบจุนกะสวรรค์ชายใต้ปนอลูกชายพรุ่มจันทาสระนกโกนโปรโนเปดานี่ใหญ่ดาวเตอร์ตะเพียงในการประกาศสักรอมนู่ปลุกยุบจุนรุ่นนี้มันดังทาเกณฑ์นอมเคลียนใหญ่เอาไว้ตัวแต่สานูไอรูเรียงกายเตียดซาวด์ก็การแต่สกอมสแกงสมบูรณ์หลังขมายนังการกอมรมอ้อเป็นคลุนมนตรีตลาการนังชมามปนตนีกีก็มันอนุญาตเอามาได้นังโกนบานจูบขณีหนูได้ได้เลือกแฮดพอลทาบารัมปิกาชลอริดด้านในจมือโควิดดับประมวลกร้อยเปประกาศกรอมจับเพลียมนังโกบานในขนงตลากาก็บานประกิลูกชายพรมจันทาเอาเจนปีปารเวนตลากาเอาเลื้อนได้มันอนุญาตเอาลูกชายในโชเรเรียหรือในใยขณีจมวยดำนางสถานตุดสังคมสิวลหรือเนสกวาขณีนานุลาวิเรียในกราวปารเวนตลากาเวงขมินกาตวาเตนในทางนี้ก็ปัญตาญาโทบานดับปงรีกองกำลังสันตศกประหารห้าสัปเนะในตรีมจำบังกราบจิสราชมิตรวิกาปีกระไดเอายุวิจุนกะสวรรชัยลูกซ้อมสกุงสาวสไลจมพัวซากรอมนี่ลูกปัญโยธาตามเพลชบับตลาการมันกูกัดตัวคนกระไดระบาลูกได้เจียนนิตยชนมันต้นกรุบอายุดับรำใบชนำหนึ่งมีนจมือซ้ายสเตปัญญาหรือโอทิซัมปีกำนัดพองนุหนึ่งขนมบอดปรุงมันต้นแบบนี้หนุ่ตี
ลูกนั่งตามช่วยชุ่มเชิงกลไกระบาดโรคไอออกปีละตะเพียบขนมกาดปีบันดังมันต่อติดตามการกำหนดในฉบับมีจำนวนออกที่สำแดงมันเดียวทีอังเฮตได้กฎหมายเฟ้อนั่นคือฉบับนั้นจำเป็นเอาเงินกาหลุดไหลจอดประกันที่มันเอาจากตัวคอการดูตัวมาตอนเตียงจะให้บางชมโยธาสาธรรมตกเบนนี่คือเมกาขอเจ็ดไอซามเมกาปลันติดตุ๊กทำดากาปลันติดตุ๊กอยู่ปะพอแต่ในอนาคตระบาดมากสังคมสิบวันก็สำแดงการสอบสายตัวนังสากร้อมในได้นายุรงตะตูบรรทุกภายในสถิมนุษย์ในองค์การลีกาโดลูกอ้อมสมาร์ทโยธาการสำหรับสกัดนี้คือจีเรื่องทุนทุกสำหรับอันนี้แต่จนหนึ่งจีอยู่บิชนดามีนจุงเงือกซ้ายสเตปัญญาสมาร์ดได้ปีกำนาขณะดำนางสถานทูตหนึ่งองค์การอันตรายเช่นนี้เนี่ยมันเจือทายุบิชนอายุกล้ามดับลำใบชนามรุ่งนี้มีนสมาร์ดเพียบยุ่งยงปวดรัดหรือสังคมอ่อยเวิร์กวอร์นตีทวีบมีนการกัดดำรำตัวก็ได้ก็บรรทายลูกอ้อมสมาร์ทในตายบังหันการปลุยบร้อมถาสากรอมสำหรับสกเรนี้หนึ่งทั่วอิสระคมอันตรจิตริคุณบรรทามตีดปีเรืองรุมลุบสติกมาในกัมพูชีตนเติมหนึ่งนี้ลูกทาประสันบาสากรอมในเตยโจจีสถาโปวิวก็อาเจอตปลวิจมิ้นดอนากรบอยู่จุนกะสวรรค์ใช้แทนตีดพองไอ้สากรอมนี้จึงกระทะสองคนไทยบริเวณการริคุณเขาจะเรียกเจ้าหนึ่งพันยาตะลือสกุมาบุกวัดเกิดจะอยู่อันอัปมวยชนะไทยมวยตีดกว่าต่อเตยรอบรองในการวิจารณ์ไอ้ระบุยุวิจุนกะสวรรชัยคือจิกโกนเพราะรบสมาจากกรมประชาจอบชนาวในคณะปะสังครุจิตในรีทนิพนมเปิงคือลูกกะกมพีได้ปัจจุบันกมปงจอบคมปิบัตรร่วมกมนัดกบัตหนึ่งบัตรยุโยงในขนมปุ่นธนีกีไพรซ้อมมวยนมนกาจับคล้วนยุวิจุนกะสวรรชัยแต่โจรวมกาตอวาด้อยอาหังสาจิมวยมาได้หนึ่งกรมสตรีที่ไงศกดำใบเตี้ยมตีอัตลากาหนึ่งรัฐปิบาลดอกเลนยังตำแหน่งบอดจาวเลือดสมาชิกคณะปะสังครุจิตต่างอ่ะได้กลมปุ้งจบคมนกบาริธนิพนมเป็นบานสำรักโจจับคลุนยุบจนกะสวรรค์ชัยเตี้ยงกันดาตรีดในทั้ไงตีมาภัยพรำคามิธนาได้เจ้าทายุบจนรุ่นี้บานเจ็ประมาทนาดังนอมรัฐาพิบาลในขนมกรมในบรรดาสังคมเตเลกรามมุนตรบานจับคมคลุนขนมปุ้นตเนกียุบจนรุ่นี้ก็ทรวบตรนกบาลปอจังเรลือคันมิ้นใจจับคมคลุนขนมปอปลีมาดองรุ่ยมาหายการไปขายตลาดชนำปีปอมาเพยโดยทายุบจนกะสวรรค์ใช้โจขนมปะระเวนห้ามขวดคือตีสนะก้าขณะป้าสังครูจีดขนมเปขวดคลุนกันเนาะยุบจนกะสวรรค์ใช้อาอังทาปลีบันดาขนมได้หอยเวดดำเลยคลุนปราณนึ่งดาลมกวาดจีจันได้รวยบังคอมาคลุนทื่อกันสัญญาตะตู้กมหอจีทนาวนังกาดอกเลนกลอยมาติดในจงคายเมษาจนมันสกอลมกปีเนี้ยบ้านจิมโตมือเกลืองหลุดกบยุบจนกะสวรรค์ใช้นึ่งดมอตันตรายจอมขบาลคางช่วยบนดาลอรบุได้ออกมาเผยทะเลหอยสมาร์ตเก็ตมันตอนจับคลวนจนได้ดอลยมอดันตีตุ้งในลายตีขยมบาทเมรัดวิชิวซีสไรรีกาปีรัตนีวอชิงตันมาลุ้นเรียนจิตใจเมตรัยชมวิญญาณนี้ได้นิยุรองในองค์การคล่อมมือสัตว์มนุษย์อันตรายจีดโลกฟิลโรเบิร์ตสันอัมพีวินิวออยต์ตำแหน่งเจ้ารอดบัตรเจ้าประกันหนึ่งดอกแรงขมิ้นประกาศสวรรค์ชัยจีบันตอนหนึ่งได้อัดแหลกหันโลกฟิลโรเบิร์ตสันให้การสำหรับกระไดนี้ทัชเรืองหัวจัดเหมือนอายแต่ตัวยกบ้านหนึ่งจิกาบังห้างไอเคิร์นจัตนาอักระบันแทนตีดระบบกรมหลวงฮุนไซน์หนึ่งโครงการวีบอมบ้านในนโยบายประชังโลกทากาดะตอนการขมิ้นประกาศสวรรค์ชัยนี้ตุ้มน้องเชื่อสำอางแต่เลือแฮดพอลมายางคือกวาดจีก้นระบบสมาชิกคณะปะประชังได้กำปองเทจวบคมกลายปีนี้จีก้าเปิดได้ตลากาบานตัดเจ้าเนื้ออำนาจน้ำปีปีการะเพียบพนักปัญญาสมาระดีหนึ่งดมระกาจำบัดสำหรับคมิงโปรมาเนนี่ได้ปะได้สาดเนื้อกาสนาสมอวีดมลายอมปีในจุมนิ่งพนักวิจารณ์ได้เตียงนี้ก็บังหันไอคืนปีแจตนาระบายาโทรทัพปีบาลครองกาทูตกบกมันหนึ่งบ่มพึ่งบ่มเพยสมาระดีกบมาลูกบรรทออทาเรื่องนี้บังหันไอการทัชบัตตาตลากาการปุจิ้นเนื้อตาเชื่อสถาบันดอต้นซอยมวยโลฟิโรบัตสันอัมพิวเนียดอนเนจิมเนียองการสหประชาชาติกรมแผนงานองการสหประชาชาติประจำในกัมพูชีนึงรัฐบาลบอร์เตพองเตรยกจตุกดักการในนี้หนึ่งทีมที่อิตาลีกาตำแหน่งเจ้ารอบัตเจ้าประกันนึงดอนเลงขมิ้นประกาศสวรรค์ชัยเจียบนต้นนึงได้อัดแหลกคันบาลูนันจิตเมตรัยกันเนปะใบดงจีดทากระซุ่มหาปฏิในแต่เหมือนพร้อมเอาจอบัญชีบัตัวใบจิกลวนกายสมรู้ไอกระซาชันเลือกชันซามาหายกระไดนครสกไดทลายกากาลปีทั้งไงที่มวยไขวิจิกากันเนปะในทากระซุ่มหาปฏิมีนเพียบยืดยาวจมปูกาสนาสมจอบัญชีกันเนปะใบดงจีดบัตัวใบจิกลวนบานกายสมรู้ไอกระซาจำนวนใบเลือกแต่หายแต่ตามสำนักระบบกระซุ่มหาปฏิ
คณะปานี้บันทามทากาไก่สมรูลในบ่มเป็นแบบบัดหลังเวงจองกร้อยคือทเฟอร์ในทั้งที่ดับรำปีใครกันยาแต่เกิดมาดอลเป็นนี่มีระยะเปลี่ยนเชียงไซสับทั้งไงมาหายมาตามฉบับสดายปีประสาทนาการฉบับสดายปีคณะปานโยบายเมื่อตรามาภายปีใจตะกระซูมหาปฏิแต่แต่เป็นนัดคลำซาในสมนอมไอกระซาระบอกคณะปานโยบายบนตัวปีทั้งไงเชิงบังกันได้ตัวตัวเปี่ยสมเจ้าบัญชีคณะปะในครองระยะเปลี่ยงยูสามสัปทั้งไงกระทรวงมหาดไทยเติร์ดแต่สำหรับยลพร้อมหรือก็เหมือนยลพร้อมออยเจ้าบัญชีคณะปะกระทรวงมหาดไทยการปิดใครที่มาเผยมวยใครมีโถนะพร้อมตัวตัวเปลี่ยนสมหนึ่งอ่านในญาติออยบังการคณะปะใบดวงจีดกับปนแต่เติร์ดบ่มเป็นและคันจำบัญมวยจำนวนจำนวนสั้นและคันจำบัญได้กระทรวงมหาดไทยดำเนินออยคณะปะนี่บ่มเป็นหนึ่งใกล้สำรวจคลำซาจีบันต่อบันตัวนู่คือเปียปอนหนึ่งและคันเตกะระบบคณะปะนี่กับปนไตคณะปะใบดงจีดอ้างท่าประตูจิครวนบานกายดมเริงในจุดนัดควักขาดในแหละคันเตกะระบบคณะปะนี้เอาสรับตามคลำซาในฉบับสไลปิคณะปะนโยบายตั้งแต่ปิดไงที่ดับรำปีใครกันยานุขดอยก็กระซุ่มหาปฏิในแต่เหมือนตอนชายตอบคณะปะใบดงจีดถ้าคลุ้นสอกสดายอย่างคลังจมปุ่มเพียบยืดยาวระบบกระซุ่มหาปฏิขนมกาปิดนัดหนึ่งสำหรับในขนมเรืองนี้วัตชูอาซิสไรมันต้อนอายสมการบำเพ็ญปีแนนอมปีกระทรวงมหาดไทยลูกเขียวสุเพียบานเตกาปีแท้ที่มวยไทยวิชกากับปนตะลูกเขียวสุเพียบานปราบสารปรมีนในขนมสรกถ้าก้ามันต้อนฉลายตอบนี่คือโดยซาแต่กรมการเงี้ยมันต้อนตรวจปีนัดไอกระซานีนีระบบคณะปะใบดงจีดชอบสับครบนาลายลูกบรรทันถ้ากรมการเงี้ยระบบกระทรวงมหาดไทยก็ปุ้งแต่เพียงตรวจสนามเมดายได้คณะปะนี่บรรจุนเตกระทรวงประตูใบชี้ยังนี้ก็ได้ลูกอาหารทากระซูงหนึ่งชลายตอบตะกันะปะแบดงจิตเพลียมเป็นรุ่ยรัวสารนี้ลูกในเยกาปิดไงที่มาภัยคายตัวลาเจียงดับไงกลายมอคือกาปิดไงที่มวยคายวิจิกาลูกปรับประป้วนซับสายในครองสลกดาได้ถ้ากรมการเงี้ยจุ่มนี้ระบักกระซูงมาปฏิก่อมปุ้งแต่เป็นนัดเลือปัญหาในหายวัตชูอาซิสไรมันต้อนอายสมกาบมพลุบันทายปีประเทศคณะปะแบดงจิตกระลุกเสียมพลกบ้านนลายเตกาปิดให้ตีมวยไข่วิจิกาขอปันตานครสกเรย์ทลายการระบบคณะปะนี้คณะปะอมเปียวนิวหนึ่งรวมหลักกระทรวงมหาดไทยเอาไปปิดนัดหนึ่งสำหรับเรื่องนี้อ่อยบานฉับตามดารายทัวเตอร์บ้านดับใบอ่อยสอบตามนิติวิธีในฉบับสไลปีคณะปะนโยบายได้กำหนดมันอ่อยเลือกสามสัปทั้งไงนุพองตัวเปลี่ยนนี้กระทรวงมหาดไทยบานยึดยาวเชียงรับไงแต่หายโครงการปิดนัดหนึ่งสำหรับเลือกปัญหานี้คณะปะใบดงจีดได้อ้างท่าบังการลางโดยนักสนายหาจีดหนึ่งสลายประชีตปไตยปิดประกาศแต่งขนงหนึ่งกลายประเทศนู่ท่าขลุ่นจ้องฉับบานทวีสการมาพิมพ์นโยบายสอบตามฉบับเฉียดท่อระเมียนระบบการปุจีบัลลูนินจิตติเมตรัยกรมส่งกุมซีเวิลบรรทออทวีจตนีกาสัปดาติดับปีดับใบตีนตีไอดอลเลยอยู่ประจนปะในทานผมวยเนี่ยได้กลมปงแต่จวบคุมในขนมปนตนีกีสัญญาดอกบอลในจวบคุมไอ้ดังทัศกรรมประจนปะในทานประดำหมอคนหนึ่งอัมพีวิวอัปจิปรอดโจรวมใจรมเลยยุทธนีการในอ้อยบานชราอันบัลลูจิตจำนานเมียนสกไดรีกาจุมินปอดมินีในสัปดาติดับปีนี้กรมองการส่งกุมซีเวิลนักแต่บรรทออเตรียมตีไอดอลเลยกรมยุบจนกาเปียประธานแตงประมวยรูปบรรทออตีดโอเคคือจิยุวชนสกรรมขนงกิจการกาเปียปริธานหนึ่งทุนเทียนธรรมจีดสัปดาห์ที่ดับปีนี้กรมองการสังคมซีเวิลบานบังหอรูปสกรรมมาชนปริธานมาเนะขนงจำนำประมุยเนี่ยคือกัญญาสนรัฐท้าได้บานเลือกลางปีปัญหาสำรำหนึ่งพลาสติกบรรดาลายปะปอลปริธานกรมองการสังคมซีเวิลบรรทออสมเนธายุวชนแตงประมุยเนี่ยกรอนแต่เลือกปัญหาปะปอลปริธานสกมาลพิบซาเทระนะนั่งจ้องอากรุปคณีโจรวมไทยรัสซากาเปียปริธานปนโนผู้เกี่ยวันเลิกสำนวนทาตาเพียบสกรรมในยมนี้ก็จีอมเปิลละเมื่อฉบับนังเตยจอบปนตเนียกีหรือสังคมซีเวิลก็อมเปียวันนี้ไอปอร์วัตใช้รุมไล่รูปเพียบในยุติเนการนี้นังกอมตรอให้เลิกตัดจิตดอสกรรมเพียบนำใบเกจกาเปียปริธานนังทุนเทียนทอมจิตขนงประเทศกัมพูชีแตงออกนี้ประเทศภายในกัมพูชีสายเชียวนังโตสูมเตะในสมาคมบรรดาอยู่วิจนกัมพูชีโลกเฮงกมหงสังเกตขึ้นทายุติเนการระยะเปดปีสัปดาห์นี้ตัวตัวบานกากอมตรอจานปีปอร์วัตตูเตอนั่งเนี่ยสลั่งปฏิทานอันตรายจิตลูกบรรทออทางกรมสังคมซีเวิลนั่งบรรทออยุทธนาการในระหดดอติเวสต์มนุษย์ดอบธนูขณะกรมสังคมซีเวิลในไต่ระซาจมหอจื้อเจาะทาสกรรมจนแตงประมวยเนี่ยขมิ้นกลมหอนั่งเตรียมเตี้ยวตลาการล็อกแรงจากขมิ้นและคันสมัยกรรมจนปะทานหนึ่งสกรรมจนสังคมยืนมือเฟอร์ระหดตลอดติเวสต์มนุษย์บาทไทยสกรรมจนกสิกรหรือกสกรรมจนเซนจิตนั่งยืนกับพงดับพิจารณาโครงการหรือกอดอโจดับใบเตรียมเตี้ยนะเจริ่มเอาแต่เนี่ยแต่ตะบานเกลือมลูกสัตว์คือยืนนั่งมันผัดเจ้าหรือเทกรมองการสังคมซีเวิลบ้านทัวยุติเนกาเตรียมเตี้ยดอลแรงสกรรมจนหนังแนกาปีสัตว์มนุษย์จำนวนดอกมวยสัปดาห์มาหายได้ใจเจ็บปีกรมคือกรมสกรรมจนสังคมแตงปรำปีเนี้ยรวมนั่งประเทศสหพิบสหชิบกัมพูชีลูกรองชนนั่งกรมยุติชนปฏิทานแตงประมวยเนี้ย
សង្គមស៊ីវិលនឹងបន្តធ្វើយុទ្ធនាការបង្ហោះសារតាម Facebook នេះរហូតដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូពួកគាត់ក៏កំពុងពិចារណាបន្ថែមទៅលើការទាមទារឲ្យតុលាការដោះលែងសកម្មជនដីធ្លីឬអ្នកដែលត្រូវចាប់ខ្លួនដោយអយុត្តិធម៌ទាំងអស់ដែរជុំវិញករណីនេះវិទ្យុអេស៊ីសរ៉ៃមិនអាចតាក់ទងសុំការបញ្ជាក់ពីអ្នកណែនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនបានទេនៅថ្ងៃទី1ខែវិច្ឆិកាប៉ុន្តែលោកនឹងមន្ត្រីរដ្ឋាភិបាលផ្សេងទៀតតែងតែប្រាប់វិទ្យុអេស៊ីសរ៉ៃថារដ្ឋាភិបាលមិនអាចលូកដៃចូលក្នុងកិច្ចការតុលាការបានទេគណៈការធ្វើយុទ្ធនាការស្របច្បាប់គឺជាសិទ្ធិរបស់ពលរដ្ឋសាច់ញាតិរបស់អ្នកជាប់ឃុំក៏តែងតែគាំទ្រយុទ្ធនាការនេះដែរដើម្បីទាមទារសេរីភាពឲ្យសកម្មជនបរិស្ថានវិញប្រពន្ធរបស់សកម្មជនបរិស្ថានកំពុងជាប់ឃុំលោកធនរដ្ឋាគឺលោកស្រីប៉ារិស្មីប្រាប់វិទ្យុអេស៊ីសរ៉ៃថាសកម្មជនបរិស្ថានមានមោទនភាពចំពោះការគាំទ្ររបស់ពលរដ្ឋក្នុងសកម្មភាពរបស់ខ្លួនកន្លងមកហើយពួកគាត់បានផ្ដាំអគុណនឹងអំពាវនាវឲ្យពលរដ្ឋចូលរួមយុទ្ធនាការនេះឲ្យបានច្រើនលោកស្រីបន្តថាសកម្មជនទាំងអស់ក៏ខិតខំថែរក្សាសុខភាពនិងហាត់ប្រាណជាប្រចាំប៉ុន្តែបញ្ហាកមរមាស់គឺកើតមានគ្រប់គ្នាដោយសារតែបរិយាកាសបន្ទប់ឃុំឃាំងគ្មានអនាម័យគាត់បានផ្ដាំផ្ញើខ្ញុំឲ្យនិយាយទៅកាន់អង្គការអីថាគាត់ពិតជាអរគុណខ្លាំងមែនទែនសម្រាប់ការជួយកន្លងមកក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់គាត់សកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិទាំង6នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារតែសកម្មភាពសម្ដែងមតិទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ការលុបបង្ខំធម្មជាតិនិងការការពារបរិស្ថានផ្សេងទៀតពួកគាត់កំពុងប្រឈមនឹងបទចោទធ្ងន់ធ្ងរនិងចរន្តបទល្មើសដូចជាបទញុះញង់បទរួមគំនិតក្បត់និងបទប្រមាថព្រះមហាក្សត្រសកម្មជនទាំងនេះមាន3នាក់គឺលោកធនរដ្ឋាកញ្ញាលងគុនធាកញ្ញាភួនកែវរស្មីត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពី18ទៅ20ខែក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ថែមពីនេះចៅក្រមក៏កំពុងស៊ើបអង្កេតករណីបទចោទបន្ថែមមួយទៀតគឺបទរួមគំនិតក្បត់លើសកម្មជនទាំង3នាក់នេះដែរឯសកម្មជន3នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីខែមិថុនាគឺលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋាពួកគាត់ទាំង3នាក់គំពងស្ថិតក្នុងនីតិវិធីឃុំខ្លួនបណ្ដោះអាសន្នពីបទប្រមាថព្រះមហាក្សត្រនិងរួមគំនិតក្បត់ខ្ញុំបាទជាចំណាន Visual Assisi រដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់ Visual Assisi ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកលោកនាងក៏អាចស្ដាប់ការផ្សាយរបស់ Visual Assisi ដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធារកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបលននានជាទីមេត្រីងាកមកព័ត៌មានអំពីស្ថានភាពជំងឺ COVID-19 ឯណោះវិញកាលពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញអ្នកជំងឺ COVID-19 ចំនួន6អ្នកទៀតបានស្លាប់នៅក្នុងនោះ4អ្នកមិនបានចាក់វ៉ាក់សាំងករណីឆ្លងថ្មីមានចំនួន91អ្នកដែលជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលផលិតតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test នោះទេគិតមកត្រឹមព្រឹកថ្ងៃទី1ខែវិច្ឆិកាម្សិលមិញនោះដែរកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 118,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 114,000 នាក់ចំណែកឯករណីស្លាប់ដោយសារតែជំងឺ COVID នេះវិញក្រសួងអាហារថាបានកើនឡើងដល់ជាង 2,700 នាក់មានដំណំរបបក្រុងភ្នំពេញលហ៊ុនសែនសម្រេចបើកប្រទេសគ្រប់វិស័យឡើងវិញចាប់ពីថ្ងៃទី1វិច្ឆិកាតទៅក្រោយការចាក់ស្រោចវ៉ាក់សាំងបង្ការជំងឺ COVID-19 លើសផែនការរហូតដល់ទៅជាង 100% នៃប្រជាពលរដ្ឋប្រមាណ10លាននាក់លហ៊ុនសែនប្រកាសដូច្នេះនៅក្នុងពិធីបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់អ្នកមានអាយុ6ឆ្នាំឡើងនិងបើកយុទ្ធនាការចាក់វ៉ាក់សាំងសម្រាប់ក្មេងអាយុ5ឆ្នាំលោកហ៊ុនសែនបញ្ជាក់ថាការសម្រេចបើកប្រទេសគ្រប់វិស័យឡើងវិញនេះគឺតម្រូវឲ្យប្រជាពលរដ្ឋសម្របខ្លួនរៀនរស់នឹងកន្លងថ្មីជាមួយនឹង COVID-19
បាទលោកនាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសទទួលស្គាល់ថាអ្នកជំងឺស្លាប់ដោយសារតែជំងឺ COVID-19 នៅកម្ពុជាមានអត្រាខ្ពស់ជាងប្រទេសមួយចំនួនដោយសារតែលោកលើកឡើងហេតុផលថាមកពីសមត្ថភាពព្យាបាលជំងឺ COVID-19 នៅមានកម្រិតនៅឡើយការលើកឡើងបែបនេះធ្វើឡើងនៅក្នុងពិធីបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជុំទី1សម្រាប់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងនិងយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់ក្មេងអាយុ5ឆ្នាំកាលពីថ្ងៃទី1ខែវិច្ឆិកាអ្នកជំនាញវេជ្ជសាស្ត្រនៅតែព្រួយបារម្ភអំពីប្រព័ន្ធសុខាភិបាលកម្ពុជាដដែលប្រសិនបើក្រសួងសុខាភិបាលមិនដោះស្រាយបញ្ហាជំនាញបច្ចេកទេសឱសថនិងសម្ភារៈនោះទេមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនដែលតែងតែអួតអាងអំពីភាពជោគជ័យនៅក្នុងការទប់ស្កាត់ជំងឺ COVID-19 និងចែករំលែកបទពិសោធន៍ដល់ប្រទេសមួយចំនួនផងនោះពេលនេះបែរជាប្រកាសទទួលស្គាល់ថាសមត្ថភាពព្យាបាលជំងឺ COVID-19 នៅកម្ពុជានៅមានកម្រិតទាបនៅឡើយដែលធ្វើឲ្យមានអ្នកជំងឺ COVID-19 ស្លាប់ច្រើនជាងបណ្ដាប្រទេសមួយចំនួនលោកហ៊ុនសែនប្រកាសនៅថ្ងៃទី1ខែវិច្ឆិកាថាអត្រាអ្នកស្លាប់ដោយសារតែជំងឺ COVID-19 បើប្រៀបធៀបទៅនឹងចំនួនអ្នកឆ្លងគឺកម្ពុជាមានចំនួនអ្នកស្លាប់ជាង 2,700 នាក់ស្មើនឹង 2.35% បើធៀបទៅនឹងចំនួនអ្នកឆ្លងនៃជំងឺនេះសរុបដែលអត្រានេះខ្ពស់ជាងប្រទេសមួយចំនួននៅតំបន់អាស៊ានអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលមានអត្រាអ្នកស្លាប់ដោយសារតែជំងឺនេះក្រោម 2% តែប៉ុណ្ណោះលោកបន្តថាបើទោះបីជាអត្រាអ្នកឆ្លងជំងឺ COVID-19 មានចំនួនតិចនៅកម្ពុជាក៏ប៉ុន្តែអត្រាអ្នកស្លាប់វិញមានចំនួនច្រើនដែលលោកបញ្ជាក់ថានេះគឺជាក្តីបារម្ភមួយរបស់រដ្ឋាភិបាលដែលត្រូវពង្រឹងគុណភាពព្យាបាលជំងឺ COVID-19 និងរកឲ្យឃើញនូវវិធីសាស្ត្រព្យាបាលដើម្បីទទួលបានប្រសិទ្ធភាពជាងនេះកុំឃើញថាវៀតណាមថៃស្លាប់ច្រើនជាងយើងរឿងអីទៅយើងត្រូវខ្វល់អត់ទេចឹងតែយើងត្រូវពង្រឹងសមត្ថភាពក្នុងការព្យាបាលរយឆ្លងមិនមែនជាភាគរយដែលគួរឲ្យបារម្ភពេកទេហើយភាគរយស្លាប់គឺជាភាគរយដែលត្រូវបារម្ភយន្តការដែលមានការពាក់ព័ន្ធត្រូវបន្តតាមដាននិងវាយតម្លៃអំពីការវិវត្តនៃសភាពការហើយបានជាប់ជាប្រចាំជាពិសេសអត្រាអ្នកឆ្លងជំងឺ COVID-19 ដែលវិវត្តទៅរកសភាពធ្ងន់ធ្ងរបាទទោះបីជាយ៉ាងនេះក្តីថ្លែងនៅក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់ក្មេងអាយុ5ឆ្នាំនៅថ្ងៃទី1ខែវិច្ឆិកាដដែលនេះលោកហ៊ុនសែនក៏បានប្រកាសបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យចាប់ពីពេលនេះតទៅដើម្បីឲ្យប្រជាពលរដ្ឋរៀនរស់នៅជាមួយនឹងជំងឺ COVID-19 តាមបែបគន្លងថ្មីផងដែរជាមួយគ្នានោះលោកអះអាងថារដ្ឋាភិបាលបានចាក់វ៉ាក់សាំងបង្ការដល់ប្រជាពលរដ្ឋអាយុចាប់ពី6ឆ្នាំឡើងទៅបានប្រមាណជិត14លាននាក់ឬស្មើនឹង 85.68% នៃប្រជាពលរដ្ឋសរុបជិត17លាននាក់ទន្ទឹមនឹងនេះលោកក៏បានណែនាំឲ្យមន្ត្រីរបស់លោកត្រៀមប្រាក់2លាន5សែនដុល្លារសម្រាប់ចំណាយលើពលរដ្ឋ50,000នាក់ដើម្បីបញ្ជាទិញថ្នាំព្យាបាលជំងឺ COVID-19 ពីសហរដ្ឋអាមេរិកលោកអះអាងថារដ្ឋាភិបាលបានចំណាយថវិកាសរុបជាង2300លានដុល្លារសម្រាប់ការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលស្ថានភាពនេះលោកអះអាងថាមិនធ្វើឲ្យរដ្ឋាភិបាលរបស់លោកដួលរលំនោះទេបើទោះបីជាយ៉ាងនេះក្តីវិធានការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 របស់រដ្ឋាភិបាលកម្ពុជាកន្លងមកត្រូវបានសាធារណជននិងអ្នកតាមដានស្ថានភាពមួយចំនួនរិះគន់ថាជាវិធានការដែលមានលក្ខណៈនយោបាយច្រើនជាងលក្ខណៈបច្ចេកទេសព្រោះសេចក្តីសម្រេចភាគច្រើនចេញពីលោកហ៊ុនសែនតែម្នាក់ឯងស្របពេលដែលក្រសួងសុខាភិបាលដែលជាក្រសួងជំនាញផងនោះហាក់ព្យាយាមលាក់បាំងព័ត៌មាននិងមិនឆ្លើយតបឲ្យបានត្រឹមត្រូវនោះទេជុំវិញរឿងនេះអ្នកជំនាញបន្តជំរុញដល់រដ្ឋាភិបាលដោះស្រាយបញ្ហាប្រឈមនៃប្រព័ន្ធសុខាភិបាលជាបន្ទាន់ដើម្បីឆ្លើយតបទៅនឹងស្ថានភាពជំងឺ COVID-19 ជាពិសេសកាត់បន្ថយអត្រាអ្នកស្លាប់ដោយសារតែជំងឺនេះប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីមានប្រសាសន៍ថាលោកគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលដើម្បីពង្រឹងសមត្ថភាពនៃការព្យាបាលអ្នកជំងឺ COVID-19 លោកសង្កេតឃើញថាបច្ចុប្បន្នប្រព័ន្ធសុខាភិបាលជួបបញ្ហាជាច្រើនដូចជាខ្វះកិច្ចសហការពីគ្រូពេទ្យជំនាញសម្ភារៈវេជ្ជសាស្ត្រគុណភាពឱសថនិងកន្លែងព្យាបាលនៅមិនទាន់ឆ្លើយតបទៅនឹងតម្រូវការជាក់ស្តែងរបស់អ្នកជំងឺជាពិសេសនៅតាមមន្ទីរពេទ្យតាមខេត្តដែលជាមូលហេតុពិបាកសង្គ្រោះអ្នកជំងឺ COVID-19 ធ្ងន់ធ្ងរឲ្យបានទូស្បាយឡើងវិញអ្នកជំនាញរូបនេះបានផ្ដល់យោបល់ថាកម្ពុជាមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការដោះស្រាយបញ្ហានេះទេរដ្ឋាភិបាលគួរតែស្វែងរកជំនួយបច្ចេកទេសនិងសម្ភារៈពីប្រទេសជឿនលឿនបន្ថែមទៀតត្រីជំនាញផ្នែកសុខាភិបាលហ្នឹងថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់ជាតិហ្នឹងត្រូវតែដកខាត់ខ្លួនឲ្យបានល្អដើម្បីពង្រឹងជួយដល់ប្រជាពលរដ្ឋយើងបាទតាមការពេទ្យថ្នាក់ក្រោមជាតិខ្ញុំឃើញថាមានការខ្វះខាតច្រើនដូចជាសម្ភារៈពេទ្យមួយចំនួនក្នុងសុខាភិបាលគួរណាតែចុះពិនិត្យមើលយើងត្រូវរៀបសម្ភារៈតាមខេត្តហ្នឹងឲ្យបានទំនើបដូចនៅភ្នំពេញអញ្ចឹងបានទៅរួច
ដោយឡែករដ្ឋាភិបាលបានប្រកាសបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជុំទី1សម្រាប់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅហើយក៏ប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះសម្រាប់កុមារអាយុ5ឆ្នាំដែលមានជាង300,000នាក់ចាប់ពីថ្ងៃទី1ខែវិច្ឆិកានេះដែរក៏ប៉ុន្តែអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនិងមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលមិនគួរពន្លឿនការចាក់វ៉ាក់សាំងឲ្យកុមារមុនការសម្រេចរបស់អង្គការសុខភាពពិភពលោកនោះទេព្រោះវិជ្ជការផ្សំគ្រោះថ្នាក់ហើយអាចនាំឲ្យមានការរីកគុណថាកម្ពុជាជាកន្លែងសាក់លបងវ៉ាក់សាំងរបស់ក្រុមហ៊ុនចិនបលរនីនជាទីមេត្រីអ្នកវិភាគលើកឡើងថាការដែលរដ្ឋាភិបាលប្រកាសបើកដំណើរការប្រទេសឡើងវិញចាប់ពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញនោះតទៅគឺពុំមែនមានន័យថាកម្ពុជាឆ្លងផុតពីគ្រោះថ្នាក់ដោយសារតែជំងឺ COVID-19 នោះទេតើរដ្ឋាភិបាលអាចមានហេតុផលអ្វីខ្លះតាក់ទងនឹងការបើកប្រទេសឡើងវិញនេះបាទសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍រវាងវិទ្យុអាស៊ីសេរីនិងអ្នកវិភាគនិងសិក្សាការអភិវឌ្ឍសង្គមជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបលរនីជាទីមេត្រីអាជ្ញាធរថៃចាប់ពលករខ្មែរជាច្រើនអ្នកបញ្ជូនទៅកម្ពុជាវិញតាមច្រករបៀងព្រំដែនខេត្តបន្ទាយមានជ័យនៅថ្ងៃដែលរដ្ឋាភិបាលថៃបើកប្រទេសដំបូងទទួលអ្នកទេសចរមន្ត្រីអង្គការសង្គមស៊ីវិលសង្កេតឃើញថាពលករខ្មែរសម្រុកឆ្លងដែនទៅប្រទេសថៃក្នុងពេលនេះកាន់តែច្រើនដោយសារតែពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់ប្រាក់ធនាគារក៏ប៉ុន្តែការលួចឆ្លងដែនខុសច្បាប់បែបនេះធ្វើឲ្យពួកគាត់ប្រឈមនឹងគ្រោះថ្នាក់ច្រើនបលុកទីនសាករាយាមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះអញ្ញាធរថៃបានចាប់ខ្លួនពលករខ្មែរជាង20នាក់ក្នុងពេលពួកគេលួចឆ្លងដែនខុសច្បាប់នៅស្រុកអរញ្ញខេត្តស្រះកែវជាប់ព្រំដែនក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី1វិច្ឆិកាសារព័ត៌មានថៃចុះផ្សាយនៅព្រឹកថ្ងៃដដែលថាពលករទាំងនោះឆ្លងដែនបំរុងទៅរកការងារធ្វើនៅទីក្រុងបាងកកនិងខេត្តក្បែរនោះដើម្បីរកប្រាក់ផ្គត់ផ្គង់ជីវភាពគ្រួសារនៅកម្ពុជាស្នងការរងនគរបាលខេត្តបន្ទាយមានជ័យលោកអ៊ុំសុផលប្រាប់អស៊ីសេរីថាពលករខ្មែរទាំងនោះត្រូវបានអាជ្ញាធរថៃបញ្ជូនមកដល់កម្ពុជាវិញហើយនៅថ្ងៃទី1វិច្ឆិកាដដែលនេះក្រោយពេលមានការអន្តរាគមន៍ពីសំណាក់អាជ្ញាធរខ្មែរលោកបន្តថាក្រុមពលករបានលួចឆ្លងដែនតាមច្រករបៀងព្រំដែននៅតំបន់មានលិចទឹកចំនួនដល់គ្មានសមត្ថកិច្ចខ្មែរប្រចាំការលោកបញ្ជាក់ថាក្នុងថ្ងៃដំបូងដល់រដ្ឋាភិបាលថៃបើកប្រទេសទទួលភ្ញៀវទេសចរនេះអាជ្ញាធរខ្មែរបន្តឬបន្តឹងតាមព្រំដែនថៃដើម្បីទប់ស្កាត់ពលករលួចឆ្លងដែនខុសច្បាប់ខ្លះទៅគាត់លួចទៅយើងចាប់នៅនឹងទៅដេញទៅគាត់អត់ទៅថៃទៅយើងដេញចាប់មិនទាន់គាត់អត់ឆ្លងទៅដល់អស់យើងទៅគាត់ថៃថៃចាប់ឲ្យវិញតែគាត់ឥឡូវវាមានទឹកទៅទឹកទៅយើងទៅតើបាទមានទឹកមានអីចឹងទៅវាច្រឡោះឲ្យឡើងទឹកនោះគាត់ឆ្លងតាមទឹកហ្នឹងទៅមេប៉ូលីសកាយមួយរូបនេះបន្តថារយៈពេលមួយសប្តាហ៍កន្លងមកនេះយ៉ាងហោចណាស់មានពលករខ្មែរជាង100នាក់ក្នុងមួយថ្ងៃត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនវិលមកកម្ពុជាវិញតាមច្រករបៀងព្រំដែនក្នុងខេត្តបន្ទាយមានជ័យក្នុងនោះនៅថ្ងៃទី31តុលាមានពលករខ្មែរជាង120នាក់ត្រូវបានបញ្ជូនតាមច្រករបៀងព្រំដែនបឹងត្រកួនអូបីជាន់និងច្រកទ្វារអន្តរជាតិប៉ោយប៉ែតជុំវិញនឹងរឿងនេះមន្ត្រីផ្នែកការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រល់ប្រចាំនៅប្រទេសថៃលោកលឹងសុផលសង្កេតឃើញថាអំឡុងពេលនេះមានពលករខ្មែរឆ្លងដែនទៅប្រទេសថៃច្រើនជាងពេលមុនៗដោយសារពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារលោកយល់ថាពលករមិនគួរឆ្លងដែនទៅប្រទេសថៃអំឡុងពេលនេះទេពីព្រោះប្រឈមនឹងអាជ្ញាធរចាប់ខ្លួនឆ្លងជំងឺ COVID-19 និងចំណាយអស់ប្រាក់ច្រើនជាងពេលមុនទ្វេដងលោកបញ្ជាក់ថាសពថ្ងៃពលករបង់ថ្លៃឲ្យមេខ្យល់នាំឆ្លងដែនទៅដល់ទីកន្លែងធ្វើការក្នុងម្នាក់ចន្លោះពី6,000ទៅ9,000បាតឬប្រមាណពី190ដុល្លារទៅ285ដុល្លារអាមេរិកហើយវាមានកត្តាដទៃផ្សេងៗទៀតដូចជានៅក្នុងប្រទេសថៃមានការបើកឲ្យចុះបញ្ជីតាមប្រព័ន្ធអនឡាញដើម្បីស្នើសុំតែផ្ទុយទៅវិញគោលការណ៍នៃការបើកឲ្យចុះបញ្ជីដើម្បីស្នើសុំប័ណ្ណការងារឲ្យពលករបរទេសហ្នឹងឲ្យត្រឹមត្រូវតាមច្បាប់ហ្នឹងគឺរដ្ឋាភិបាលថៃគេកំណត់យកតែពលករដែលនៅក្នុងប្រទេសថៃទេមិនមែនមានន័យថាសម្រាប់ឲ្យបងប្អូនពលករនៅក្នុងស្រុកហ្នឹងឲ្យចំណាស្រុកចូលមកក្នុងប្រទេសថៃទេតែផ្ទុយទៅវិញខ្ញុំឃើញអំឡុងពេលហ្នឹងគឺបងប្អូនពលករនឹងសម្រុកមកច្រើនយកតមែនតែនបាទច្រើនលើសលប់លោកលឹងសុផុនឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានពលករបរទេសរួមមានឡាវភូមាឬមីយ៉ាន់ម៉ានិងពលករខ្មែរសរុបជាង30,000នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងនោះនៅខែតុលាមានពលករខ្មែរជាង1,000នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនចូលថៃដោយខុសច្បាប់
ហើយពលករភាគច្រើនបញ្ជូនត្រឡប់ទៅកម្ពុជាវិញនិងមួយចំនួនដាក់ពន្ធនាគារនៅប្រទេសថៃមន្ត្រីសង្គមស៊ីវិលរូបនេះអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាតេតងទៅភាគីថៃបើកច្រកព្រំដែនប្រទេសទាំងពីរនៅចំណុចណាមួយដើម្បីសម្រួលដល់ពលករខ្មែរចូលទៅធ្វើការនៅប្រទេសថៃក្នុងគ្រាអាសន្ននេះដោយមិនមានការចាប់ខ្លួននិងកាត់បន្ថយការចំណាយរបស់ពលករលោកជឿជាក់ថាបើសិនជារដ្ឋាភិបាលប្រទេសទាំងពីរមិនដោះស្រាយបញ្ហានេះទេពលករខ្មែរប្រឈមនឹងការចាញ់បោកមេខ្យល់នាំឆ្លងដែនទាំងប្រថុយប្រឋានទៅប្រទេសថៃបន្តទៀតជាមិនខានខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាទលោកនាងជាទីមេត្រីព័ត៌មានពីខេត្តក្រចេះសាលាដំបងខេត្តនេះសម្រាប់ឃុំខ្លួនបណ្ដោះអាសន្នមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះលោកទេពហ៊ុយនៅពន្ធនាគារខេត្តនេះនៅក្នុងសំណុំរឿងវាយធ្វើបាបក្មេងស្រីដែលជាអនិច្ចជន2នាក់សេចក្តីប្រកាសព័ត៌មានរបស់អัยការនៅសាលាដំបងខេត្តក្រចេះកាលពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញឲ្យដឹងថាតុលាការចោទប្រកាន់លោកទេពហ៊ុយពីបទទរណកម្មនិងអំពើខុសឃើមានស្ថានទម្ងន់ទោសនិងហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងគំរាមកំហែងថានឹងសម្លាប់ទៅតាមមាត្រា211 219និង233នៃក្រមព្រហ្មទណ្ឌជាមួយគ្នានេះដែរតុលាការក៏សម្រេចឃុំខ្លួនបណ្ដោះអាសន្នមេបញ្ជាការរងក្រុងក្រចេះលោកគឹមសវណ្ណរិទ្ធដែលជាគូកនរបស់លោកទេពហ៊ុយដែរពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសតាមមាត្រា219នៃក្រមព្រហ្មទណ្ឌដោយឡែកតុលាការបានចាប់ប្រកាន់បុរសម្នាក់ឈ្មោះវុឌ្ឍដែលជាកូនចៅក្រៅបង្គាប់របស់លោកទេពហ៊ុយពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសក៏ប៉ុន្តែពុំបានបញ្ជាក់ថាចាប់ឬក៏ឃុំខ្លួនបរិសុទ្ធនេះបណ្ដោះអាសន្នឬយ៉ាងណានោះទេអាជ្ញាធរខេត្តក្រចេះបានចាប់ខ្លួនលោកទេពហ៊ុយអាយុ42ឆ្នាំនិងលោកគឹមសវណ្ណរិទ្ធអាយុ40ឆ្នាំកាលពីថ្ងៃទី30ខែតុលាវីដេអូខ្លីៗដែលគេចែកចាយតៗគ្នានៅក្នុងបណ្ដាញសង្គមបានបង្ហាញឲ្យឃើញក្មេងស្រី2នាក់ចោទប្រកាន់លោកទេពហ៊ុយនិងគូកនថាបានវាយធ្វើបាបទាត់ធាក់និងបង្ខំឲ្យហូបអាចឆ្កែបង្ខំឲ្យដេកអោបភ្នោខ្មោចឆ្កែហាលភ្លៀងពេញមួយយប់និងគំរាមបាញ់សម្លាប់ចោលក្មេងស្រីទាំងពីរអះអាងថាអំពើហិង្សាមកលើពួកនាងកើតមានក្រោយពេលដែលលោកទេពហ៊ុយចោទថាពួកនាងបានធ្វើឲ្យងាប់សត្វឆ្កែរបស់លោកក្មេងស្រីទាំងពីរអ្នកបញ្ជាក់ទៀតថាពួកនាងមានអាយុ12ឆ្នាំជាបងប្អូនជាដូនមួយនឹងគ្នារស់នៅភូមិកញ្ចរឃុំកញ្ចរស្រុកឆ្លងខេត្តក្រចេះគឺជាអ្នកធ្វើការឬក៏ជាកូនឈ្នួលនៅក្នុងផ្ទះរបស់លោកទេពហ៊ុយបលនេជាទីមេត្រីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាធ្វើយុទ្ធនាការ4ថ្ងៃតាមប្រព័ន្ធអ៊ីនធឺណិតចាប់ពីថ្ងៃទី1ខែវិច្ឆិកាដល់ថ្ងៃទី4ខែវិច្ឆិកាដើម្បីទាមទារឲ្យរដ្ឋាភិបាលបញ្ចប់អំពើនីតិរដ្ឋភាពនិងអំពើអក្រក់កម្មប្រឆាំងនឹងអ្នកសារព័ត៌មានការធ្វើយុទ្ធនាការនេះធ្វើឡើងនៅក្នុងឱកាសប្រពៃណីអន្តរជាតិដើម្បីបញ្ចប់នីតិរដ្ឋភាពឬភាពគ្មានទោសពៃរួចផុតពីសំណាញ់ច្បាប់លើអក្រក់កម្មប្រឆាំងនឹងអ្នកសារព័ត៌មាននៅថ្ងៃទី2ខែវិច្ឆិកាយុទ្ធនាការ4ថ្ងៃនេះមានគោលបំណងលើកកម្ពស់ការយល់ដឹងអំពីទួលនីតិសំខាន់ៗរបស់អ្នកសារព័ត៌មាននៅក្នុងសង្គមប្រជាធិបតេយ្យនិងអំពើនីតិរដ្ឋភាពដែលកំពុងតែបន្តញោមញីប្រទេសកម្ពុជារួមទាំងអំពើកតកម្មប្រឆាំងនឹងអ្នកសារព័ត៌មានផង
មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី31ខែតុលាថាទិវាអន្តរជាតិនេះគឺជាឱកាសជំរុញឲ្យមានការពិភាក្សាអំពីឧក្រិដ្ឋកម្មប្រឆាំងលើអ្នកសារព័ត៌មាននិងអ្នកធ្វើការនៅក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយដែលមិនទាន់ទទួលបានយុត្តិធម៌កន្លងមកនិងដើម្បីសម្ដែងនូវការគោរពដល់អ្នកសារព័ត៌មានដែលតែងតែប្រថុយប្រថានឬក៏បានបាត់បង់អាយុជីវិតនៅក្នុងបបហេតុរាយការណ៍ព័ត៌មានរបស់ខ្លួនមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបន្តថាទិវានេះក៏ដើម្បីរំលឹកដល់រដ្ឋាភិបាលជុំវិញពិភពលោកទាំងអស់រួមទាំងរដ្ឋាភិបាលកម្ពុជាផងត្រូវបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងការលើកកម្ពស់និងគោរពសិទ្ធិភាពសារព័ត៌មានព្រមទាំងបញ្ចប់នៅអំពើនីតិរដ្ឋភាពលើក្រតកម្មដែលប្រឆាំងនឹងអ្នកសារព័ត៌មានផងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបញ្ជាក់ថាចាប់តាំងពីឆ្នាំ1994មកយ៉ាងហោចណាស់មានអ្នកសារព័ត៌មានចំនួន13នាក់ត្រូវបានគេសម្លាប់ដោយសារតែការបំពេញការងាររបស់ខ្លួននៅក្នុងនោះមានអ្នកសារព័ត៌មាន12នាក់ត្រូវបានគេសម្លាប់នៅក្នុងពេលដែលពួកគាត់រាយការណ៍រិះគន់គណបកកណ្ដាលអំណាចនិងរាយការណ៍រឿងអាស្រូវពុករលួយរបស់មន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលនិងស្ថាប័នយោធាមកដល់បច្ចុប្បន្ននេះជនរងគ្រោះមិនទាន់ទទួលបានយុត្តិធម៌នោះទេស្របពេលដែលជនល្មើសនៅតែបន្តរួចខ្លួនផុតពីការផ្ដន្ទាទោសចំពោះក្រតិកម្មរបស់ខ្លួនដោយសារតែស្ថាប័នពាក់ព័ន្ធមិនបានដំណើរការស៊ើបអង្កេតដោយឯករាជ្យនិងតម្លាភាពសម្រាប់ការធ្វើយុទ្ធនាការ4ថ្ងៃនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានឹងផ្សព្វផ្សាយជាសាធារណៈនៅអំពើនីតិរដ្ឋភាពទាំងនោះនិងអំពាវនាវឲ្យរដ្ឋាភិបាលបញ្ចប់នៅអំពើនីតិរដ្ឋភាពដែលជនល្មើសនៅតែបន្តរួចខ្លួនពីការផ្ដន្ទាទោសតាមផ្លូវច្បាប់នេះបាទលោកនាងជាទីមេត្រីប្រិយសហគមន៍ចំនួន2នៅឯខេត្តព្រះវិហារឯណោះដែលមានផ្ទៃដីជាង 3,000 ហិកតាដែលជនជាតិដើមភាគតិចគួយអាស្រ័យផលជាច្រើនឆ្នាំមកហើយបានបាត់បង់ទាំងស្រុងនៅឆ្នាំ2021នេះប្រជាពលរដ្ឋជាង10នាក់ដែលចេញមកការពារប្រិយសហគមន៍ទាំងនេះមិនត្រឹមតែគ្មានការលើកទឹកចិត្តពីអាជ្ញាធររដ្ឋាភិបាលនោះទេតែបែរជាខ្លាចជាជនរងគ្រោះជាប់បណ្ដឹងនៅតុលាការជាច្រើនករណីថែមទៀតផងសំលូននាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជំនាញព័ត៌មាននេះជនជាតិដើមភាគតិចគួយជាច្រើនគ្រួសាររស់នៅឃុំរមណីស្រុករវៀងបង្ហាញពីភាពអយុត្តិធម៌និងឈឺចាប់នៅគ្រាដែលពួកគាត់លះបង់ការពារសម្បត្តិភូកទ្រព្យជាតិបែរជាត្រូវប្រឈមការគំរាមកំហែងនិងជាប់បណ្ដឹងនៅតុលាការជាច្រើនករណីអ្នកភូមិថាព្រៃសហគមន៍ចំនួន2គឺព្រៃសហគមន៍បឹងទន្លេមរិចនិងព្រៃសហគមន៍ភ្នំប្រលៀនបានរលាយហិនហោចទាំងស្រុងនៅរយៈពេលជិត1ឆ្នាំចុងក្រោយនេះរាជរដ្ឋមន្ត្រីបរិស្ថាននិងក្រុមហ៊ុនត្រីភិបបានប្រើប្រព័ន្ធតុលាការគម្រាមគំហែងលើពលរដ្ឋណាដែលហ៊ានចេញមុខការពារព្រៃសហគមន៍ទាំងនេះពលរដ្ឋរស់នៅភូមិស្រែធ្នង់លោកស៊ុនស៊ីនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី1វិច្ឆិកាថាព្រៃសហគមន៍ភ្នំប្រលៀនមានផ្ទៃដីជិត 2,000 ហិកតាបានបាត់បង់អស់ទាំងស្រុងហើយលោកថាកាលពីថ្ងៃទី6ខែតុលាព្រៃសហគមន៍នេះនៅសល់ព្រៃប្រមាណ52ហិកតាដែលអ្នកភូមិចង់រក្សាទុកប៉ុន្តែបែរជារលាយហិនហោចបន្ថែមទៀតលោកចាំថាកាលពីជាង10ឆ្នាំមុនព្រៃសហគមន៍នេះសម្បូរដើមឈើធំធំនិងសត្វព្រៃកម្រជាច្រើនប្រភេទរស់នៅប៉ុន្តែព្រៃឈើបានថយចុះបន្តិចម្ដងបន្តិចម្ដងដោយសារខ្វះការយកចិត្តទុកដាក់ពីអាជ្ញាធរចំណែកពលរដ្ឋចំណូលស្រុកនិងពលរដ្ឋមូលដ្ឋានមួយចំនួនបានដណ្ដើមគ្នាទន្ទ្រានយកដីព្រៃធ្វើជាកម្មសិទ្ធិអស់មួយផ្នែកធំបាទបាត់នៅបាត់នៅឆ្នាំ2021ទីបាត់តែមុនអត់បាត់ប្រមាណគឺមិនថាมันបាត់ទេតែបាត់តិចតួចមុនណាតែចូលឆ្នាំ2021នេះគឺអស់ច្រេញមកសំបីតែហាត់មានបងតុលាការគាត់កាត់ទៅនឹងថាមិនទេព្រោះលក្ខណៈមួយរឿងញៀងដែរព្រោះថាគាត់ពាក់ព័ន្ធមិនសួររឺរកលរហេតុរផលពាក់ព័ន្ធរឿងអីអីគាត់អត់សួរផងគាត់កាត់យកតែម្ដងលោកស៊ុនស៊ីនបន្ថែមថាកន្លងទៅលោករិទ្ធគុណមន្ត្រីបរិស្ថានម្នាក់ដែលជាប់ពាក់ព័ន្ធការកាប់រៀនព្រៃសហគមន៍ធ្វើជាកម្មសិទ្ធិអស់ជាច្រើនហិកតាប៉ុន្តែមិនត្រឹមតែគ្មានចំណាត់ការផ្លូវច្បាប់ពីអាជ្ញាធរនោះទេបែរជាជាប់បណ្ដឹងនៅតុលាការទៅវិញលោកថាមន្ត្រីបរិស្ថានម្នាក់នោះបានប្តឹងលោកពីបទបរិហាកេរជាសាធារណៈនៅដើមឆ្នាំ2021ហើយតុលាការខេត្តព្រះវិហារបានប្រកាសសាលក្រមឲ្យលោកចាញ់ក្តីដោយត្រូវសងជំងឺចិត្តឲ្យដើមបណ្ដឹង3លានរៀលលោកសង្កេតឃើញថាប្រិយសហគមន៍រលាយហិនហោចអស់ប៉ុន្តែពុំឃើញអាជ្ញាធរនិងតុលាការផ្ដន្ទាទោសអ្នកល្មើសណាម្នាក់ទេព្រៃសហគមន៍ភ្នំប្រលៀនឬហៅម្យ៉ាងទៀតថាព្រៃសហគមន៍តំបន់ការពារធម្មជាតិភ្នំប្រលៀនជាផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងពែមានផ្ទៃដីជិត 2,000 ហិកតាបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2009ស្ថិតក្នុងភូមិស្រែធ្នង់ឃុំរមណីស្រុករវៀងរីឯព្រៃសហគមន៍បឹងទន្លេមរិចស្ថិតក្នុងភូមិពោឃុំរមណីក៏រងការកាប់ឈើមានតម្លៃនិងឈូសឆាយទន្ទ្រានព្រៃយកដីធ្វើកម្មសិទ្ធិអស់ទាំងស្រុងនៅក្នុងឆ្នាំ2021នេះដែរអ្នកភូមិថាក្រុមហ៊ុនត្រីភិបជាមេខ្លោងឈូសឆាយហុំព័ទ្ធទន្ទ្រានព្រៃសហគមន៍ដើម្បីដាំកស៊ូអស់ជាង 1,000 ហិកតា
ពលរដ្ឋម្នាក់ទៀតថ្លែងសុំមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនត្រីភិបបានហុំពាត់របងនឹងឈូសឆាយព្រៃបន្សល់ចុងក្រោយនៅឆ្នាំ2021នេះលោកថាព្រៃសហគមន៍ដែលនៅសេសសល់ចុងក្រោយជាង50ហិកតាដែលអ្នកភូមិស្នើសុំឲ្យអាជ្ញាធរថែទាំឲ្យបានល្អដើម្បីផ្ដល់លទ្ធភាពឲ្យពលរដ្ឋអាស្រ័យផលអនុផលព្រៃឈើក៏ក្រុមហ៊ុនត្រីភិបឈូសកំទេចអស់ដែរលោកសោកស្ដាយដែលព្រៃសហគមន៍នេះធ្លាប់ជាម្លប់បៃតងស្រស់បំព្រងនិងផ្ដល់ប្រយោជន៍ច្រើនដល់សហគមន៍បែរជារលាយហិនហោចទាំងស្រុងរីឯពលរដ្ឋជាង10នាក់ដែលចេញមុខការពារព្រៃឈើត្រូវក្រុមហ៊ុនប្តឹងទៅតុលាការធ្វើឲ្យពួកគាត់ភ័យខ្លាចមិនហ៊ានប្រឆាំងជាមួយក្រុមហ៊ុននោះទេសមាជិកសហគមន៍ការពារព្រៃឈើបឹងទន្លេមរិចលោកហួតគីណូនិយាយថាលោកត្រូវបានក្រុមហ៊ុនត្រីភិបប្តឹងទៅតុលាការខេត្តព្រះវិហារ6ករណីនៅគ្រាដែលលោកបានចេញមុខការពារព្រៃសហគមន៍នេះលោកសង្កេតឃើញថាសូម្បីតែបឹងទន្លេមរិចដែលផ្ដល់ត្រីសាច់ចិញ្ចឹមជីវិតដល់ពលរដ្ឋជាច្រើនគ្រួសារក៏ក្រុមហ៊ុនហួហែងនិងរឹតបន្តឹងអ្នកភូមិមិនឲ្យទៅនេសាទត្រីដែរលោកបារម្ភថាការបាត់បង់ព្រៃសហគមន៍នេះនឹងធ្វើឲ្យជនជាតិដើមគួយធ្លាក់ចុះប្រាក់ចំណូលនិងប្រពៃណីវប្បធម៌គេយកអស់ហើយឥឡូវក៏សំបីកាប់យកអស់ហើយក៏គាត់គេធ្វើនេះអីរបងយកអស់គេដាំអាកស៊ូដាំអាចន្ទីអស់ហើយគេរកល្បិចទម្លាក់កំហុសហ្នឹងឯងគេថាគេដូចថាចេះអាដូចបំបែសំណុំរឿងយើងការពារព្រៃទៅយើងថាយើងផ្លាញ់ព្រៃទៅវិញវិទ្យុអស៊ីសេរីមិនទាន់អាចសុំការបំភ្លឺរឿងនេះពីប្រធានរដ្ឋបាលក្រុមហ៊ុនត្រីភិបលោកហេងសរមបានទេនៅថ្ងៃទី1វិច្ឆិកាដោយសារទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកលើករាជប្រធានដែនជំរកសត្វព្រៃបឹងពែលោកទូចសុភីក៏វិទ្យុអស៊ីសេរីមិនអាចទាក់ទងបានដែរនៅថ្ងៃដដែលនេះរាជមេឃុំរូម៉ានីលោកខុតរីទទួលស្គាល់ថាព្រៃសហគមន៍ទាំងពីរនេះបានបាត់បង់ទាំងស្រុងហើយក៏ប៉ុន្តែលោកចោតសមាជិកសហគមន៍និងពលរដ្ឋថាបែកបាក់សាមគ្គីគ្នាហើយបែកគំនិតចូលកាប់ទន្ទ្រានព្រៃដើម្បីធ្វើចំការលោកបានទម្លាក់កំហុសលើពលរដ្ឋថាជាអ្នកបំផ្លាញព្រៃសហគមន៍ដោយខ្លួនឯងធ្វើឲ្យអាជ្ញាធរពិបាកទប់ស្កាត់ឥឡូវនេះទប់ស្កាត់ទៅទប់ស្កាត់លែងបានហើយហើយសហគមន៍បែកបាក់រឿងការទប់ស្កាត់អត់មានចូលរួមទៀតទេឥឡូវវាលែងចូលរួមមកហើយពីបរិបទគាត់អ្នកបំផ្លាញខ្លួនឯងព្រៃសហគមន៍ការពារធម្មជាតិបឹងទន្លេមរិចមានផ្ទៃដីជាង2000ហិកតាស្ថិតនៅផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងពែដែលបានចុះបញ្ជីជាព្រៃអភិរក្សពីក្រសួងបរិស្ថានកាលពីឆ្នាំ2010កាលពីមិនទាន់មានវត្តមានក្រុមហ៊ុនត្រីភិបនៅទីនោះព្រៃនេះសម្បូរដោយដើមឈើមូលធំធំស្រស់បំព្រងអមដោយបឹងធម្មជាតិធំធេងសម្បូរត្រីនិងសត្វស្លាបជាច្រើនប្រភេទអ្នកភូមិថាបច្ចុប្បន្នព្រៃសហគមន៍នេះបានប្រែក្លាយជាដើមកៅស៊ូនិងដំណាំឧស្សាហកម្មផ្សេងទៀតគ្រប់គ្រងដោយកម្មករក្រុមហ៊ុនត្រីភិបជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទសង្កេតឃើញថាពលរដ្ឋណាដែលលះបង់ការពារព្រៃឈើប្រឈមការគំរាមកំហែងនិងជាប់បណ្ដឹងនៅតុលាការផ្ទុយពីជនល្មើសនិងក្រុមហ៊ុនដែលឈូសឆាយទន្ទ្រានដីព្រៃខុសច្បាប់មិនឃើញអាជ្ញាធរស៊ើបអង្កេតនិងអនុវត្តច្បាប់នោះទេលោកថាការអនុវត្តច្បាប់ព្រៃឈើរបស់មន្ត្រីបរិស្ថានហាក់លំអៀងខាងភាគីក្រុមហ៊ុនសូម្បីតែសហគមន៍ធ្វើស្នាក់ការដើម្បីការពារព្រៃឈើក៏មន្ត្រីជំនាញពុំអនុញ្ញាតដែរមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថាបន្ទាប់ពីមានវត្តមានក្រុមហ៊ុនត្រីភិបព្រៃសហគមន៍ទាំងនេះបានបាត់បង់ទាំងស្រុងហើយមន្ត្រីបរិស្ថានដែលឈរជើងយាមព្រៃនៅទីនោះបានទម្លាក់កំហុសបញ្ហានេះលើពលរដ្ឋខ្លួនឯងទៅវិញអ្នកភូមិថាក្រុមហ៊ុនត្រីភិបទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលលើផ្ទៃដីជាង9000ហិកតាកាលពីឆ្នាំ2011ដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃបឹងពែដែលជាតំបន់ព្រៃរិចរិលប៉ុន្តែផ្ទៃដីដែលរដ្ឋាភិបាលផ្ដល់ឲ្យក្រុមហ៊ុនវិនិយោគមិនមែនជាព្រៃរិចរិលនោះទេតែជាព្រៃស្រោងសម្បូរដោយដើមឈើផលិតជ័រទឹករបស់ពលរដ្ឋហើយក្រុមហ៊ុនបានបើកទីតាំងកាប់រំលំឈើធ្វើអាជីវកម្មនិងឈូសឆាយហុំពាត់ទន្ទ្រានព្រៃខុសច្បាប់ដើម្បីដាំកៅស៊ូអស់ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washington
លោកនាងជាទីមេត្រីអ្នកវិភាគលើកឡើងថារដ្ឋាភិបាលប្រកាសបើកដំណើរការប្រទេសឡើងវិញចាប់ពីថ្ងៃទី1ខែវិច្ឆិកាតទៅនោះពុំមែនមានន័យថាកម្ពុជាឆ្លងផុតពីគ្រោះថ្នាក់ដោយសារតែជំងឺ Covid-19 នេះនោះទេលោកបដិទ្ធមាសនេះពន្យល់ថាមូលហេតុចម្បងដែលរដ្ឋាភិបាលបើកប្រទេសឡើងវិញនៅស្របពេលដែលចំនួនអ្នកស្លាប់ដោយសារតែការឆ្លងជំងឺ Covid-19 មិនទាន់ថមថយច្រើននៅឡើយនេះទំនងជាអាចមានហេតុផលនយោបាយមួយចំនួននៅពីក្រោយតើរដ្ឋាភិបាលអាចមានហេតុផលអ្វីខ្លះតកតងនឹងការបើកប្រទេសឡើងវិញនេះបាទសូមលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកទីនសាការីយ៉ានិងលោកបដិទ្ធមាសនេះអំពីបញ្ហានេះដូចតទៅការប្រកាសបើកប្រទេសឡើងវិញនៅពេលនេះជាពេលវេលាសមស្របដែរទេហើយតើការប្រកាសនេះវាពិតជាធានានៅនិរន្តរភាពពីការជៀសវាងការឆ្លងជំងឺ COVID-19 បានល្អប្រសើរដែរទេបាទសូមចេញបាទក្នុងស្ថានភាពនៃការបើកប្រទេសឡើងវិញនៅក្នុងប្រទេសកម្ពុជានេះបើសិនជាយើងពិនិត្យមើលតាមអ្វីដែលជាការវិវត្តថ្មីថ្មីនេះយើងគិតថាទំនោរដូចជាបានត្រូវធ្វើការសម្រេចប្រដំប្រសងគ្នាជាមួយនឹងការសម្រេចចិត្តរបស់ប្រទេសដទៃមួយចំនួនទៀតដែលប្រទេសខ្លះក៏បានបើកឡើងវិញប្រទេសខ្លះក៏ចាប់ផ្ដើមមានវិធានការដើម្បីបន្ធូរបន្ថយនៅការរឹតបន្តឹងមួយចំនួនប៉ុន្តែសម្រាប់ប្រទេសកម្ពុជាយើងឃើញថាកម្ពុជាមានអំណះអំណាងចំណុចខ្លាំងមួយចំនួនដែលកម្ពុជាត្រូវតែធ្វើការប្រកាសបើកប្រទេសឡើងវិញនៅក្នុងនោះបើយើងមើលអំពីដំណើរការដែលវិវត្តមកដល់ពេលនេះរដ្ឋាភិបាលបានធ្វើការសាកល្បងមួយរួចម្ដងទៅហើយក្នុងរដូវភ្ជុំបិណ្ឌយើងឃើញថាជាការបើកលំហលើកទី1ទោះបីជាការបើកមានកម្រិតក៏ដោយក៏ប៉ុន្តែបើយើងមើលអំពីទិដ្ឋភាពនៃជីវិតរស់នៅរបស់ពលរដ្ឋនៅក្នុងប្រទេសអ្វីៗស្ទើរតែវិលត្រឡប់មកធម្មតាវិញដែលរដ្ឋាភិបាលប្រកាសថាជាការសាកល្បងលើកទី1ប៉ុន្តែក្រោយពីការរដូវភ្ជុំមកក៏យើងឃើញថាចំនួនអ្នកជំងឺដែលឆ្លងហើយនឹងចំនួនអ្នកស្លាប់ហ្នឹងក៏មិនមានបង្ហាញអំពីទិន្នន័យដែលក៏ក្រើកដូចដែលយើងឃើញនៅប្រទេសឥណ្ឌាទេហើយបើយើងមើលអំពីកម្រិតភាគរយនៃអ្នកដែលទទួលបានវ៉ាក់សាំងវិញគឺកម្ពុជាបានទទួលចំណាត់ថ្នាក់លេខ1ខ្ពស់ជាងគេបំផុតក្នុងចំណោមប្រទេសប្រមាណជា10នៅក្នុងតំបន់អាស៊ីហើយក្នុងនោះក៏ខ្ពស់ជាងប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកហើយនិងប្រទេសអូស្ត្រាលីដែរដូច្នេះបើយើងប្រៀបធៀបជាមួយនឹងប្រទេសទាំងនោះគឺយើងឃើញថាកម្ពុជាបានឈរនៅកម្រិតខ្ពស់ជាងគេផ្នែកចំនួនពលរដ្ឋដែលបានទទួលវ៉ាក់សាំងឬបានច្រើនលើលោកប្រៀបធៀបជាមួយប្រទេសដទៃនៅក្នុងតំបន់ផងដែរបាទត្រង់នេះវាជាស្ថានភាពមួយដែលបញ្ជាក់ថាកម្ពុជាមានមូលហេតុគ្រប់គ្រាន់នៅក្នុងការប្រកាសបើកប្រទេសឡើងវិញបាទនៅក្នុងនោះបើយើងពិនិត្យមើលថាប្រសិនបើយើងបានចាក់វ៉ាក់សាំងចំនួនខ្ពស់បែបនេះហើយតែបើយើងមិនប្រកាសបើកប្រទេសឡើងវិញនោះគឺរដ្ឋាភិបាលអាចនឹងទទួលរងនៃការរិះគន់ឬក៏ការចោទប្រកាន់ពីសាធារណជនថារដ្ឋាភិបាលព្យាយាមនឹងយកឱកាសកូវីដដើម្បីធ្វើការគ្រប់គ្រងពលរដ្ឋដោយតែយើងបានលើបាទនេះក្នុងករណីប្រសិនបើមិនបានបើកវិញទី2ទៀតក៏អាចនឹងមានន័យមួយទៀតគឺអាចនឹងប៉ះពាល់ទៅដល់គុណភាពនៃវ៉ាក់សាំងដែលបានចាក់ប្រសិនបើយើងចាក់បានចំនួនច្រើនលើសលប់ហើយឬក៏នៅក្នុងកម្រិតខ្លះរហូតដល់ជាង 90% ឬ 98-99% ហើយនោះបានន័យថាប្រទេសនេះអាចនឹងប្រឈមក្នុងការការពារទប់ទល់ជាមួយនឹងជំងឺ COVID-19 នឹងបានរួចស្រេចហើយប្រសិនបើវ៉ាក់សាំងចាក់បានខ្ពស់ក្នុងកម្រិតប៉ុណ្ណេះបាទដូច្នេះបើសិនជារដ្ឋាភិបាលគាត់មិនបើកប្រទេសទេនោះវានឹងអាចមានចំណោទស៊ូធ្ងន់ធ្ងន់ទៅទៀតថាតើហេតុអីបានជារដ្ឋាភិបាលគាត់មិនទាន់ទប់ចិត្តខ្លួនឯងបើយើងចាក់វ៉ាក់សាំងនឹងវាខ្ពស់ណាស់ទៅហើយបាទដូច្នេះសម្រាប់កម្ពុជាគឺយើងបានទទួលវ៉ាក់សាំងរហូតដល់ជាង 80% ឬក៏រហូតដល់ 90% នៅក្នុងកម្រិតនៃអាយុពលរដ្ឋខ្លះនោះដូច្នេះបើសិនថាយើងមិនបើកទេបានន័យថាយើងក៏បង្ហាញនូវភាពមិនទុកចិត្តទៅលើវ៉ាក់សាំងដែលយើងបានទទួលហើយយើងដឹងស្រាប់ហើយថានៅក្នុងរយៈពេលកន្លងមកហើយនេះបញ្ហាវ៉ាក់សាំងនេះបានត្រូវគេយកទៅប្រើជាទិដ្ឋភាពនយោបាយនៅកន្លែងខ្លះពិសេសទៅលើគុណភាពនៃវ៉ាក់សាំងដែលកម្ពុជាទទួលបានសន្ធឹកសន្ធាប់ពីប្រទេសចិនបាទដូច្នេះសរុបសេចក្តីមកគឺដើម្បីបង្ហាញនៅទំនុកចិត្តទាំងនោះគឺរដ្ឋាភិបាលកម្ពុជាត្រូវតែសម្រេចក្នុងការបើកប្រទេសឡើងវិញដើម្បីឆ្លើយតបទីមួយគឺបង្ហាញអំពីទំនុកចិត្តខ្លួនឯងដែលពលរដ្ឋបានភាគច្រើនបានទទួលវ៉ាក់សាំងហើយដូច្នេះយើងមិនមានរឿងអីត្រូវព្រួយបារម្ភទេហើយទី2ក៏ជាអាចចេតនាមួយដើម្បី
បង្ហាញនៅគុណភាពដែលវាក់សាំងដែលបានទទួលពីចិនដែលពីដើមមកនោះពីដំបូងឡើយគឺមានការរិះគន់ច្រើនថាយើងបានទទួលវាក់សាំងពីប្រទេសចិនដោយមិនទាន់មានការទទួលស្គាល់ផ្សេងៗពីអង្គការពីសុខភាពពិភពលោកជាដើមមកប៉ុន្តែជាមួយចុងក្រោយមួយទៀតដែលកម្ពុជានៅប្រឈមគឺចំនួនស្លាប់អត្រាអ្នកស្លាប់បើប្រៀបធៀបជាមួយអ្នកឆ្លងគឺយើងនៅខ្ពស់នៅឡើយបើប្រៀបធៀបជាមួយប្រទេសដទៃហើយពិសេសដោយសាររដ្ឋអាមេរិកឯនេះគឺគេមានត្រឹមតែ 0.2% ទេលីឲ្យយើងនៅជាង 10 នៃនៅឡើយទេបាទលោកបានលើកហើយពីហេតុផលនៃការបើកប្រទេសវិញនេះគឺរដ្ឋាភិបាលមានហេតុផលគ្រប់គ្រាន់ប៉ុន្តែបើយើងមើលពីក្រោយនៃហេតុផលគ្រប់គ្រាន់នេះវិញតើការបើកឡើងវិញនៅពេលនេះរដ្ឋាភិបាលបានត្រៀមអ្វីខ្លះហើយតើត្រៀមគ្រប់គ្រាន់ទេសម្រាប់ការបើកឡើងវិញនេះបាទសូមចេញបាទសិនជាយើងនិយាយអំពីថាបានត្រៀមលក្ខណៈគ្រប់គ្រាន់នោះខ្ញុំពិបាកនឹងផ្ដល់យោបល់ដោយសារតែខ្ញុំក៏មិនមែនជាអ្នកដែលបាត់ត្រាទៅលើគ្រឿងឧបករណ៍ផ្សេងផ្សេងឬការត្រៀមលក្ខណៈប៉ុណ្ណានោះក៏ប៉ុន្តែបើយើងមើលអំពីការសាកល្បងលើកទី1ក្នុងរដូវភ្ជុំបិណ្ឌយើងឃើញថាចំនួនហ្នឹងគឺมันមានឡើងអីឆ្ងាយខុសគ្នាដូចយើងឃើញព្រឹត្តិការណ៍នៅឥណ្ឌាទេហើយត្រង់ហ្នឹងក៏បានត្រូវគេជឿជាក់ថាវាអាចនឹងមកពីយើងបានទទួលវ៉ាក់សាំងហ្នឹងបានភាគរយខ្ពស់រួចទៅហើយបានជាអាចការពារជំងឺនឹងបានហើយមួយទៀតក៏យើងឃើញថាមានជំងឺឆ្លងនឹងមួយចំនួនទៀតដែលយើងឃើញនៅក្នុងក្រៅរដូវភ្ជុំនេះគឺជំងឺនឹងកើតឡើងក៏ភាគច្រើនក៏ទៅនៅតាមផ្ទះហ្នឹងសម្រាប់អ្នកដែលមិនធ្ងន់គឺទៅនៅតាមផ្ទះហើយក៏បានជាសះស្បើយមកវិញផងដែរបាទចំណែកទិន្នន័យនៃអ្នកស្លាប់វិញតាមដែលទិន្នន័យដែលយើងទទួលបានគឺក្នុងនោះភាគច្រើនអ្នកដែលស្លាប់ហ្នឹងគឺជាអ្នកដែលមិនទាន់បានទទួលវ៉ាក់សាំងហើយក្នុងនោះហើយបានជារដ្ឋាភិបាលកំពុងតែប្រកាសតបតបទៀតដើម្បីឲ្យពលរដ្ឋនឹងបន្តការទៅទទួលវ៉ាក់សាំងនឹងបន្តទៅទៀតបាទហើយទី2ទៀតក៏អ្នកស្លាប់ភាគច្រើនគឺស្លាប់ដោយសារតែមានជំងឺលេឡំបាទដូចជំងឺលើសឈាមឬជំងឺទឹកនោមផ្អែមអីដែលយើងឃើញហ្នឹងហើយពិសេសទៅទៀតនោះពីដើមមកយើងឃើញថាឲ្យតែអ្នកស្លាប់សម្បីទៅតាមផ្ទះក៏ត្រូវទៅពិនិត្យដែរហើយមួយចំនួនច្រើននោះពិនិត្យទៅគឺឃើញថាស្លាប់ដោយសារ COVID បាទប៉ុន្តែនៅក្នុងអីច្រើនទៅទៀតអ្នកជំងឺដែលមានជំងឺផ្សេងផ្សេងដីឡំឬក៏មានជំងឺរ៉ាំរ៉ៃនឹងរួចមកហើយដែរបាទដូច្នេះទោះបីយ៉ាងណាក៏ដោយក៏យើងឃើញថាសម្រាប់ប្រទេសមួយដែលមានប្រព័ន្ធសុខភាពនៅមានកម្រិតនេះយើងពិបាករំពឹងថាយើងនឹងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការផ្ដល់ការព្យាបាលទាំងបច្ចេកទេសនិងទាំងឧបករណ៍ដោយតែយើងឃើញមាននៅក្នុងប្រទេសដទៃពិសេសដោយសាររដ្ឋអាមេរិកឬអូស្ត្រាលីជាដើមមកអញ្ចឹងបាទខ្ញុំគិតថារឿងបញ្ហាអ្នកស្លាប់ដែលនៅខ្ពស់នេះគឺវាអាចមកចំនួនមកពីសមត្ថភាពនៃប្រព័ន្ធសម្រាប់បច្ចេកទេសដែលសម្រាប់ធ្វើការជួយសង្គ្រោះប្រហែលជានៅមានកម្រិតនៅឡើយដែលធ្វើឲ្យយើងមិនទាន់មានលទ្ធភាពឬសមត្ថភាពគ្រប់គ្រាន់ក្នុងការជួយសង្គ្រោះដល់អ្នកជំងឺដែលកាលកូវីដហើយមានសភាពធ្ងន់ធ្ងរហើយដូចជាយើងបានឮហើយថាប្រមុខរដ្ឋាភិបាលពីព្រឹកមិញក៏បានប្រកាសថាយើងក៏នៅសល់អ្នកជំងឺធ្ងន់ធ្ងរជាងប្រមាណជា1000អ្នកទៀតដែរដែលកំពុងតែស្ថិតនៅក្នុងទីកន្លែងបន្ទប់សង្គ្រោះបន្ទាន់ផងដែរដែលជាការប្រឈមមួយសំខាន់ដែរបាទប៉ុន្តែជាការមើលឃើញរបស់ខ្ញុំក្រៅពីរឿងការចាក់វ៉ាក់សាំងខ្ពស់នេះហើយខ្ញុំគិតថាកម្ពុជាក៏អាចជាប្រទេសមួយដើម្បីធ្វើការសាកពិសោធន៍ថាតើការទទួលបានវ៉ាក់សាំងគ្រប់គ្នានេះវានឹងអាចការពារមិនឲ្យយើងមានជំងឺឆ្លងកូវីដធ្ងន់ធ្ងរដូចតែព្រឹត្តិការណ៍អាក្រក់នៅឥណ្ឌានឹងឡើងវិញដែរបាទទីមួយល្អដោយសារយើងបានទទួលវ៉ាក់សាំងច្រើនគ្រប់គ្រាន់ពីពិសេសប្រទេសចិនក៏ប៉ុន្តែប្រសិនបើវាយើងធ្វើទៅវាមិនបានជោគជ័យឧទាហរណ៍ថាវានឹងជួបព្រឹត្តិការណ៍អីអាក្រក់មួយនៅក្នុងពេលខាងមុខប្រសិនបើកើតមានឡើងនោះអានឹងនឹងអាចធ្វើឲ្យពិភពលោកឬក៏ពលរដ្ឋចាប់ផ្ដើមធ្វើការវិតម្លៃឡើងវិញទៅលើប្រសិទ្ធភាពនៃវ៉ាក់សាំងដែលយើងបានទទួលមកដល់ពេលនេះផងដែរបាទខ្ញុំបាទសូមអរគុណលោកនិតមាសនេះដែលបានចូលរួមក្នុងការពិភាក្សារបស់យើងនៅពេលនេះបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកទីនសាការីយ៉ានិងបណ្ឌិតមាសនេះជុំវិញហេតុផលមួយចំនួនដែលជំរុញឲ្យរដ្ឋាភិបាលប្រញាប់បើកប្រទេសឡើងវិញWe'll be right back.
បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់នាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិលោក Phil Robertson អំពាវនាវឲ្យទម្លាក់ចោលរាល់បទចោទប្រកាន់និងដោះលែងក្មេងប្រុសកាក់សវណ្ណឆៃជាបន្ទាន់នឹងដោយឥតលក្ខខណ្ឌលោក Phil Robertson ហៅការសម្រេចក្តីនេះថាជារឿងហួសចិត្តមិនអាចទទួលយកបាននិងជាការបង្ហាញឲ្យឃើញចេតនាអាក្រក់បន្ថែមទៀតរបស់ក្រុមលោកហ៊ុនសែននៅក្នុងការវាយបំបាក់អ្នកនយោបាយប្រឆាំងលោកថាការដាក់ទណ្ឌកម្មក្មេងប្រុសកាក់សវណ្ណឆៃនេះទំនងជាសំអាងទៅលើហេតុផលមួយយ៉ាងគឺគាត់ជាកូនរបស់សមាជិកគណៈបកប្រឆាំងដែលកំពុងតែជាប់ឃុំគណៈបកបេះដូងជាតិថាក្រសួងមហាផ្ទៃនៅតែមិនព្រមឲ្យចុះបញ្ជីទោះខ្លួនកែសម្រួលឯកសារច្រើនលើកច្រើនសារមកហើយក្តីនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី1ខែវិច្ឆិកាគណៈបកនេះថាក្រសួងមហាផ្ទៃមានភាពយឺតយ៉ាវចំពោះការស្នើសុំចុះបញ្ជីគណៈបកបេះដូងជាតិបើទោះជាខ្លួនបានកែសម្រួលឯកសារចំនួន3លើកទៅហើយទៅតាមសំណើរបស់ក្រសួងមហាផ្ទៃអញ្ញាធរខេត្តក្រចេះបានចាប់ខ្លួនលោកទេពហ៊ុយអាយុ42ឆ្នាំនិងលោកគឹមសវណ្ណរិទ្ធអាយុ40ឆ្នាំកាលពីថ្ងៃទី30ខែតុលាក្មេងស្រី2នាក់ចោតប្រកាន់លោកទេពហ៊ុយនិងគូកនថាបានវាយធ្វើបាបទាត់ធាក់និងបង្ខំឲ្យហូបអាចឆ្កែបង្ខំឲ្យដេកអោបភ្នូខ្មោចឆ្កែហាលភ្លៀងពេញមួយយប់និងគំរាមបាញ់សម្លាប់ចោលក្មេងស្រីទាំងពីរអះអាងថាអំពើហិង្សាមកលើពួកនាងកើតមានក្រោយពេលដែលលោកទេពហ៊ុយចោតថាពួកនាងបានធ្វើឲ្យងាប់សត្វឆ្កែរបស់លោកបាទលោកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា